បាទសួស្តីទាំងអស់គ្នាបាទសួស្តីថ្ងៃនេះខ្ញុំនាំលបែងមួយមកបាទឃើញទេបាទលបែងមួយហ្នឹងគឺមានចំណងជើងថាតើមួយណាខ្លាំងជាងចា៎បាទឥឡូវលបែងហ្នឹងមានដបងមូលមូលហ្នឹងពីរកំណាត់ហើយនឹងខ្សែដែលចងភ្ជាប់ហ្នឹងបាទគោលការណ៍លបែងរបស់យើងនេះគឺខ្ញុំពីអ្នកលោកគ្រូណាកាន់ដបងហ្នឹងទប់ដបងហ្នឹងឲ្យជាប់កាន់ហើយបាទកាន់អញ្ចឹងបាទហើយខ្ញុំរុំខ្សែហ្នឹងពីរបីជុំទៅអញ្ចឹងគ្រូទាញកន្ទុយខ្សែទាញខាងកន្ទុយខ្សែបាទហើយគិតថាបើសិនណាជាអ្នកគ្រូទាញទៅខ្ញុំទប់ដបងនឹងមិនជាប់ទេដបងនឹងអាចក្រិលចូលគ្នាជេះបានលោកអ្នកគ្រូឈ្នះហើយប៉ុន្តែផ្ទុយទៅវិញបើសិនណាជាអ្នកគ្រូមិនអាចទាញដបងឲ្យខិតចូលគ្នាទេខ្ញុំឈ្នះវិញពីអ្នកគ្រូនេះបាទហើយលោកគ្រូគិតមើលណាអ្នកគ្រូគិតមើលថាតើអាចមានសង្ឃឹមថាឈ្នះខាងខ្ញុំនេះដែរឬអត់គ្រូពីរអ្នកខ្ញុំមិនអាចទាញឈ្នះទៅហើយលោកគ្រូបាទអឺចង់ដឹងតោះសាក់មើលសិនហើយសាក់មើលបាទអញ្ចឹងឥឡូវយើងចាប់ផ្ដើមណាបាទលេងលបែងរបស់យើងនឹងគ្រូកាន់ឲ្យជាប់ឈរទល់មុខខ្ញុំឈរទល់មុខបាទឈរទល់មុខខ្ញុំណាអញ្ចឹងហើយយើងរុំនេះមកណារុំទៀតប៉ុណ្ណឹងបាទប៉ណ្ណឹងហើយទុកឲ្យអ្នកគ្រូទាញខាងខ្សែនោះបាទយើងអាចទាញឆ្ងាយតិចមកបាទទាញឆ្ងាយតិចមកបាទប៉ណ្ណឹងបាទអញ្ចឹងពីរអ្នកខ្ញុំណាលោកគ្រូពីរអ្នកខ្ញុំបាទទុកឲ្យជាប់ធ្វើម៉េចកុំឲ្យអ្នកគ្រូទាញរួចអញ្ចឹងបាទណាអ្នកគ្រូកាន់ទៅខាងក្រោយតិចឲ្យឆ្ងាយតិចទៅបាទអញ្ចឹងយើងពីរអ្នកនោះទុកឲ្យជាប់ច្រែងជើងទុកឲ្យជាប់លេងម៉េចកុំឲ្យដបងយើងនឹងខិតចូលសោះបាទហើយអ្នកគ្រូទាញអូចាប់ដើមនៅចាំអញ្ចឹងហើយ1 2 3ប្រឹងអូមិនដែរខ្ញុំអាចទាញលោកគ្រូពីរអ្នកឈ្នះហើយបាទខ្ញុំទទួលស្គាល់ថាឈ្នះហើយណាបាទខ្ញុំប្រឹងខ្លាំងណាស់ទប់ហើយនៅមិនឈ្នះទៀតណាបាទអញ្ចឹងខ្ញុំអាចទាញលោកគ្រូបានបាទហើយលោកគ្រូអាចគិតថាមិនគិតថាប្រហែលជាឈ្នះហើយមែនបាទមុនដំបូងគឺគិតថាយើងពីអ្នកប្រកាសជាឈ្នះអ្នកគ្រូនេះឯងតែឥឡូវបែរជាចាញ់ទៅវិញខ្ញុំចង់ថាមូលហេតុទេបានជាយើងចាញ់ទៅវិញអញ្ចឹងទាំងពីរអ្នកសិតចង់ដឹងមូលហេតុណាបាទអញ្ចឹងយើងឃើញថាដំបងមូលនេះណាដំបងមូលដែលទាំងពីរហ្នឹងណាបាទខ្ញុំគិតទៅថាវាជាប្រព័ន្ធរកប្រព័ន្ធរកបាទជាប្រព័ន្ធរកណាបាទជាប្រព័ន្ធរកនេះចាត់ទុកថារកហ្នឹងចំណែកឯខាងខ្ញុំកាន់នេះគឺជារកចល័តបាទអញ្ចឹងណាបាទអញ្ចឹងប្រព័ន្ធរកយើងឃើញហើយលោកគ្រូខ្ញុំមានជាកម្លាំងទប់ណាបាទចំណែកឯអ្នកគ្រូគឺជាកម្លាំងចលករចលករបាទអញ្ចឹងប្រព័ន្ធរកគេបានចែកហើយនៅក្នុងគោលការណ៍ប្រព័ន្ធរករបស់យើងបាទយ៉ាងម៉េចដែរគឺជាម៉ាស៊ីនងាយបាទម៉ាស៊ីនងាយហើយបើសិនយើងប្រើខ្សែដក4អញ្ចឹងគេថាយើងចំណេញកម្លាំងចលករខ្លួនដងបាទបាទហើយតែកម្លាំងដែលទាញចូលគ្នានេះក៏កើន4ដងដែរអ្នកគ្រូទាញតែកម្លាំងតិចតិចប៉ុន្តែកើនមកក្នុងនេះដល់ទៅ4ដងដែរចា៎អញ្ចឹងហ្នឹងឯងដែលធ្វើឲ្យខ្ញុំទប់មិនជាប់សម្រាប់ល្បែងនេះអញ្ចឹងនេះគឺជាប្រព័ន្ធរកមួយដែរណាដែលយើងត្រូវយកចិត្តទុកដាក់បាទបាទបាទអរគុណប៉ុណ្ណឹង